្លៀកខោពណ៌ក្រហមឆ្នោតសមានវ័យ25ឆ្នាំកម្ពស់ 1.70 ម៉ែត្រទម្ងន់63គីឡូក្រាម500បាត់ពិសោធន៍លឺសំវៀន89ដងឈ្នះ79ចាញ់8ដងស្មើ2និងផ្ដួលដៃគូឲ្យបបងការប្រកួតលក្ខណៈបច្ចេកទេស TKO 14ដងមកពីក្លឹបប្រដាល់ក្រសួងកសិកម្មគ្រូបង្ហាត់លោកអេភូថងលោកលោកស្រីអ្នកនាងកញ្ញាសូមស្វាគមន៍ឆ្លាមសោខេតកោះកុងប៉ោភីរ៉ាតាគូសងសឹកទឹកមួយបង្គោលក្រហមប៉ោភីរ៉ារបស់កម្ពុជាមកពីខាងកោះកុងហើយបង្គោលខៀវភិតសៃហ្វារបស់ថៃមកពីខាងមហាសារខាមប៉ាត់នីល្អប៉ាត់នីល្អមែនតើចឹងជួបគ្នាចុងក្រោយកាលពីខែ6ឆ្នាំមុនចឹងបើគិតពីខានជួបគ្នានោះគឺ8ខែហើយបាទ8 9ខែហើយគ្រាន់តែអ្នកទាំងពីរខានជួបគ្នាបោកពិនិត្យចម្រៀងបាទកាលពីកន្លងទៅពេញខ្លាំងមិនទាន់មានប្រពន្ធជំនាញលេងកាយខ្លីបាទជំនាញលេងកាយខ្លីក្រោយមកក៏បាត់មុខមករយៈត្រឡប់មកវិញឥតតែខ្លាំងជាងមុនទៀតបាទក្រោយពេលដែលគាត់បានដេកលុយធំនៅ CBA ហើយគាត់ចូលទៅការប្រពន្ធបាទបានមកប្រពន្ធដូចចិត្តល្អល្អសុំទៅសៅម្ដងទៀតបាទចាក់ក្រោមពីបោភិរិទ្ធនេះជាកម្មវិធីអច្ចរិយកម្លាំងរិទ្ធអានឬក៏យើងនិយាយស្រួលស្ដាប់តែមកសម្បោចក្រហមបាទពេលជាបើកម្លាំងសម្បោចក្រហមហើយនឹងស្រួលនិយាយបែបភាសាខ្មែររិទ្ធរិទ្ធនឹងក្រហមអានអាននឹងសម្បោចសម្បោចក្រហមនៅកិត្តគូស្ទងច្រើនបន្តិចហើយព្រោះ7 8ខែដែលខានជួបគ្នាមិនដឹងថាវិជាគុណរីកចម្រើនដល់កម្រិតណាគាត់ស្ដាំចោលពីភិតសៃហ្វាជេនឌីណាក៏ឆាក់ផុតសូមបញ្ជាក់ជាថ្មីជួនកាលខ្ញុំនិយាយជេនឌីណាជួនកាលខ្ញុំនិយាយប៉ោភិរិទ្ធតែនេះឈ្មោះតែមួយទេឯជេនឌីណាអ្នកណាអ្នកដាក់ឲ្យគឺគាត់ធ្លាប់ប្រាប់បាទឈ្មោះគាត់មែនទេតែមិនប៉ោភិរិទ្ធទេមកពីកោះកុងក៏ប៉ុន្តែសែនរ៉ាឌីជាអ្នកដាក់ឲ្យសែនរ៉ាឌីដាក់ទៅសម្លាញ់ឯងណាឥឡូវឡើងមកវិញហើយចឹងដាក់ឈ្មោះជេនឌីណាអញ្ចឹងក៏ជេនឌីណាជេនឌីណាមកជាប់រហូតមកបាទហើយពីតូចឡើយនោះគឺកីឡាករបាល់ទាត់ទេបាទដល់ពេលវិវត្តមកយើងធំតិចខ្លាចជាអ្នកបដាល់គឺជំនាញណាបោវិរិទ្ធគឺជំនាញលេងបាល់បាទទាត់ឆ្វេងនេះបោះទៅបោះមកខ្ញុំបាទចេះតែនិទានពីនេះពីនោះតិចទួចទៅដោយសារតែអ្នកទាំងពីរគិតថាមើលទៅទឹកមួយគាត់មិនទាន់ចគ្រប់សន្ធាប់គ្នាទេ50វិនាទីចុងក្រោយនៅក្នុងទឹកទី1ទាត់ជើងក្រោមពីពេតសៃហ្វាឆ្វេងទៅវិញអូចលោលើទុតក្រោមពីភិតសៃហ្វាម្ដងទៀតបោភិតផ្ទះគុំដរិចដរិចធាក់ដរិចធាក់លើកជើងចោលមួយហើយក៏ធាក់ទៅជើងទី2យោចអូភិតសៃហ្វាយោចតកងចាប់តែបោភិតចាប់ក្បួយបានមុនឥឡូវគេក្បួយវិញក្បួយទៅវិញទៅមកហើយក្បួយទៅវិញមកកាត់ត្រេតខ្លួនកាច់ត្រេតខ្លួនធ្វើអីអត់កើតទេអញ្ញាកណ្ដាលបំបែកគឺលោកទេសរិន10វិនាទីចុងក្រោយនៅក្នុងទឹកទី1ម្លេះជើងឆ្វេងតែគេទាត់ឆ្វេងកាត់មកស្របគ្នាដែរមេស្របចាប់ការប្រកួតក្នុងទឹកទី1ឥឡូវយើងមកមើលអ្នកខ្លាំងសម័យក្រហមគូនេះបានទៅលើអ្នកណាបាទប្រកួតក្រហមប៉ោវិរិទ្ធប្រកួតគឺភិតសៃហ្វាទឹកទី2នេះជឿនឹងជួខចោលជាងមុនបាទទំតែនិយាយថាតែប៉ោវិរិទ្ធពីដើមឡើយខ្សែប្រយុទ្ធបាល់ទាត់ឥឡូវគាត់ទៅលេងបាល់ជាងបាទក្រុមគាត់មានវ៉ាន់វឿនមានជេនទីណាអានេះមានតែឃីមទីម៉ាហ្នឹងខ្ញុំធ្លាប់សាកម្ដងហើយទៅប៉ោវិរិទ្ធនេះសុទ្ធដូចតែទាត់ស្ដាំមកយើងបើកខាងលើទៅលើភិតសៃហ្វាអូភិតសៃហ្វាអូយលោតទាត់ប្រសានេះទៀតពីប៉ោវិរិទ្ធបាទតែលោតអស់ជើងទៅឆ្វេងទៅស្ដាប់ហ៎អូប៉ោវិរិទ្ធចាប់ជើងចឹងកន្លោះទៅវិញទប់ចំហបានទប់ចំហបានគាត់ស្ដាប់រសុបផ្លាប់ពីប៉ោវិរិទ្ធអត់ធាក់ឆ្វេងអត់ពិតខៃវ៉ាដេញតាមវិញដល់បណ្ដៃភឹកប៉ោវិរិទ្ធថយផុតលើកជើងប្រុងធាក់តែប៉ោវិរិទ្ធលើកជើងធាក់បណ្ដោយបាត់អត់មានប្រុងទេយកយកគាត់ស្ដាប់រងជាប់បាត់ស្ដាប់មកវិញពីភិតខៃវ៉ាគាត់មកជើងទៀតបងសណាញ់ក៏ប៉ុន្តែប៉ោវិរិទ្ធទុកសងទៅវិញដែរដូរដៃចាប់ហើយចាប់ហើយជាគួងរបស់ប៉ោវិរិទ្ធម
ាំងមួយនេះឆ្អិនជាគួងឆ្វេងវិញពីពីស្វាយផាឆ្អិនវិញតែផ្ទះម្ដងទៀតពីបោភិរិទ្ធញ៉ាំខាងលើរង្គើខាងក្រោមវាអត់ទេខាងក្រោមនឹងឆ្កឹងអញ្ចឹងមានតែញ៉ាកណាលបេះចាញ់ហើយបាទចិត្តពាក់កណាលផ្លូវនៅក្នុងទឹកទី2ទឹកទី2រះស្ដាំជើងរបស់បោភិរិទ្ធអូមានស្វាយផាសិលឹងទុតស្ដាំជើងវិញភឹកតែស្ដាំទៅវិញដែរពីបោភិរិទ្ធណែលេងជើងល្អល្អចូលគៀកចាប់ញ៉ាំបានហើយពីស្វាយវ៉ៃញ៉ាំបានហើយញ៉ាំបានហើយតែកើតទេលុបចាក់ឈ្គោះឆ្វេងតិចតិចអូយតែដៃនឹងទឹកមានកកបោភិរិទ្ធជាប់តែម្ដងបន្តការប្រកួតក្រោយពេលអញ្ញាកណ្ដាលបំបែកចាក់ឆ្វេងប៉ើងពីស្វាយវ៉ៃទៅក្រោយអស់ពីជំហាន1នាទីចុងក្រោយបោភិរិទ្ធដើរចូលដដែលពីស្វាយវ៉ៃពីរដៃបាត់កៃកាន់វិញពីបោភិរិទ្ធអាយអើយចូលចាក់ម្ដងទៀតអត់មានរញើទេត្បូងកកបានត្បូងបានចាក់ឆ្វេងផឹកពីស្វាយវ៉ៃត្បូងផ្សារទៀតអលាក់បានទេអត់អលាក់អត់បានទេបាទអលាក់បានទេតែយើងកាច់យើងកាច់តែម្ដងកម្លាំងគឺនៅខ្លាំងដូចគ្នាបលោះហើយគឺបបាក់អលាក់យកកម្លាំងហ៎បាទបច្ឆោតជើងឆ្វេងទុតជើងស្ដាប់ទុតស្ដាប់មកវិញបើខុំពីបោព្រឹទ្ធចូលគៀប្រុងវាយកែងតែទុតជើងវិញគេរកជាប់ពេលស្វាយវ៉ៃថយថយតិចតិចដល់ឆ្វេងចោលចូលគៀធាក់ទប់ចេញវិញពីបោព្រឹទ្ធអោលើកជើងប្រុងតែកែងក្លែងរបស់បោភិរិទ្ធអាយ៉ោយអាយ៉ោយបាត់កាច់លមូលដួលខ្លួនឯងតងប់ចង្កឹលចង្កឹលចង្កឹលលើមកម្ដងទៀតអត់បញ្ហាអត់បញ្ហាចិត្តធំដូចគ្នានៅតែដើរចូលទាត់ឆ្វេងពីបោភិរិទ្ធចូលចាប់ពីពីស្វាយផាចាប់បានហើយចាប់បានហើយធ្វើមិនចេះបាទសំខាន់គឺបោភិរិទ្ធក៏ចេះជ្រែងគប់ជ្រែងជើងដើម្បីកុំឲ្យរលាស់ចង្គង់រួយលមមក៏ដល់ពេលបញ្ចប់ទឹកទីរបស់សម័យខំរិទ្ធអានឥឡូវយើងមើលទឹក3រវាងបោភិរិទ្ធបង្គោលក្រហមនឹងពេតស្វាយហ្វាបង្គោលខៀវរឹករឹកដូចនេះពេតស្វាយហ្វានេះឲ្យពេតស្វាយជុំទត់ទៅទត់មកដូចភាសាទៀតទឹក3ណាទឹកទឹក3ទេនៅមានរឿងល្អល្អច្រើនតែក៏ប្រហែលណាប្រយ័ត្នកាយខ្លីរបស់បោភិរិទ្ធភាកឆ្វេងវាយស្ដាប់ជង្គង់ស្ដាប់អូអូវេបបាចូលចាប់ចាក់ជង្គង់បានមួយពីពេតស្វាយហ្វាវិញចាប់ជុំចាក់អាឆ្វេងបានមួយទៀតគេនេះណាក៏សោមបានតែតែទល់ទល់ទល់តែគេទល់ដែរបាត់ត្រូវបាត់បោព្រឹងគោះផ្លូវបាត់ពីជង្គង់អង្រួនខំដើរចូលទត់ឆ្វេងពីផ្សាយផាយនៅទេទត់ស្ដាំទៅវិញបាំងជាប់ដូចគ្នាវាយបីម្ដងឆ្វេងមួយបាំងបាញ់ទៅខ្ចាយពីបោព្រឹងហើយក៏ស្ទុះទៅចាប់ចាប់ហើយជង្គង់គេជង្គង់យើងវិញអត់ជង្គង់គេជង្គង់យើងវិញអម្ដងទៀតអត់ជង្គង់យើងថែមមួយទៀតមុនពេលដែរលោកទេសរិទ្ធបបាយម្ដងទៀតមួយនាទីកន្លងផុតទៅនៅក្នុងទឹក3បោភិរិទ្ធដើរចូលអង្រួនគប់ដើរចូលវិញម្ដងបាទយោជទុតឆ្វេងពីផ្សាយបានចាប់ជើងបានអាលោះអង្គុំទឹះបាទលាអលបានកន្លះម៉ែត្រដែរបាទការចាប់ជើងច្រានបាញ់មិនធាក់មកជើងស្ដាំពីបោភិរិទ្ធទៅលើពោះហេតផ្សាយហ្វាទុតស្ដាំរោមជាប់ពីផ្សាយហ្វាទុតម្ដងទៀតលើនេះគេបត់ទុតមកជើងវិញរោមជាប់ដែរអូចលោឆ្វេងវាយស្ដាំគេគេបត់អាលោះកែឆ្វេងបុកកែស្ដាំទៅវិញលោកឯងកែឆ្វេងរបស់បោភិរិទ្ធចាស់ចាស់ចាប់ដើមលេងកាយហើយចាប់ដើមលេងកាយហើយបាត់អាក្នុងកំភ្លើងក្លែងនឹងឆ្កាច់អីអើយពីស្រ័យវ៉ៃចូលមកកាយនេះចាប់ញ៉ាពុតកាយស្ដាប់មួយទៀតពីស្រ័យវ៉ៃថយផុតអូយលេងកាយហ៎ទុតស្ដាំពីបោភិរិទ្ធទុតស្ដាំទៅវិញពីពេតស្រ័យវ៉ាអូកាយស្ដាប់របស់បោភិរិទ្ធតែពេតស្រ័យវ៉ៃនឹងកោជាប់តែម្ដងមួយនាទីចុងក្រោយអេអូតកែងទៅវិញទៅមកបានព្រះម្ដងពីរដងដែរតើនៅក្នុងតែទឹក3នេះឆ្វេងវាទៅក៏ឆ្វេងមកជើងមកវិញដែរស្រោមគ្នាបោះវារត់តាំងគប់ដល់ចូលរៀងវត្តទប់ទុតឆ្វេងអូពីរដៃរបស់ប្រុសថែមមកជង្គង់ទៀតសងមកជង្គង់វិញទៅមកជង្គង់ទៀតសងមកជង្គង់វិញអូយល្អល្អល្អបាទលេងជង្គង់ទៅវិញទៅមកបានល្អណាស់ឆ្វេងស្ដាប់ថែមមកជើង3ស្នៀតរបស់បោភិរិទ្ធពីស្វាយវ៉ាចូលទៅចូល2ស្នៀតទៀតរបស់បោភិរិទ្ធចូលមកស្នៀតពេញពេញរបស់ពីស្វាយវ៉ារួចកកចេញបោកកៃឆ្វេងកករាប់ចូលមកខាងក្រោមចាក់មកជួងឆ្វេងរបស់ពីស្វាយវ៉ាវិញអត្តគ្នាគ្រាន់បាល់ល្អណាស់បាទអត្តគ្នាពីស្វាយវ៉ាមិនយល់យើងនឹងអាវុធស្រួយស្រួយរបស់បោភិរិទ្ធនោះទេហើយត្រឹងបន្តិចទុតឆ្វេងចោលពីពីស្វាយវ៉ាបាត់ស្ដាប់មួយទៀតក៏ទុតឆ្វេងកាត់មកត្រូវនឹងក្រោមគ្រាបន្តិចដែរចប់ទឹកទឹកទី4បង្គោលក្រហមបោភិរិទ្ធបង្គោលខៀវភិតសាយហ្វាអ្នក
កោះកុងប៉ះអ្នកណាសារខាំចាប់ដើមដើមទឹកបន្ទាត់មកជើងភឹកសុំមកជើងមិញភឹកដែរត្រង់ទៅវាយគេពីពីសៃវ៉ាតែត្រូវបោវិរិទ្ធធំគាត់មកជើងម្ដងទៀតរោមជាប់ហើយតែតែពីសៃវ៉ាទៅតែទុតឆ្វេងឆាបន្តិចផុតអោយូយូទុតមួយចាក់មួយទុតកាត់ទៅវិញចលោដៃតែចាក់ចាញ់ពីបោវិរិទ្ធជូតជើងតិចបាទជូតជើងតិចរកកន្លែងណាដែលស្នុកឈោទុតឆ្វេងបាត់ដល់ទុតត្រាប់ទៅវិញកាត់បានពីស្រៀតពីបោវិរិទ្ធពីសៃវ៉ាទុតឆ្វេងរកជាប់ទុតស្នាមទៅវិញរមជាប់ដោដៃម្ដងបាំងបាំងរៀងខ្លួនទុតឆ្វេងយាទឹកនេះទឹកជើងចូលគៀកវាយដៃចាប់បានហើយជឹកគប់ឆ្វេងរបស់ពីសៃថាជឹកគប់ឆ្វេងលោតដល់លាក់មួយទៀតជឹកគប់ស្នាមលោតដល់លាក់មួយទៀតអាយុយណែនណែនណាណែនណែនបាទចាក់ចាក់ជើងចាក់អស់ចោលគាត់ត្រៃពីជើងទុតស្នាមមួយជើងចាប់ជើងបានវិញម្ដីហើយបីជឹកគប់តែបីក្រៅតែចេញក្រៅស្វៀតដើរចូលបោវិរិទ្ធដើរចូលដើរចូលសខើញហាក់ចាញ់តិញយកកម្លៀតអូទាញចាប់ចាប់លេងកាយបានអត់ចឹកគង់ម្នាក់មួយតែមិនចឹកគង់ទៅមិនចឹកគង់ដែរមិនចឹកគង់ទៅមិនចឹកគង់មកចាប់នេះជាប់ម្ដងទៀតមិនអត់ឃើញលេងកាយតបន្ថយឲ្យអត់មើលទៅពេលសាយហ្វាកាត់តែថយកាត់តែតូចបាត់ទៅទាត់មកបាត់ទៅទាត់មកអូម្ដងទៀតនេះអត់ម្ដងទៀតនេះអត់ចូលកាត់តែគៀយកតិចពីសាយហ្វាបោវិរិទ្ធដេប្លាសេមកស្ដាំតិចបាត់ស្ដាំពីពីដេពីសាយហ្វាចំចំចំអោអោសើសើបាត់ស្ដាំទៅវិញអោតផុតតែចូលមកជុំម្នាក់ចាប់ខ្នាច់គ្នាចាប់ចាក់ជុំឡើងតែដៃគោកសង្វៀនបែបនេះគឺអញ្ញាកណ្ដាលត្រូវតែបំបែកបលៃបន្ទាន់ឯងបាត់ដៃឯងមកជុំក៏បិទពីសាយហ្វាចេះអោតចាប់ទាន់អោជុំវិញជុំស្ដាំវិញអោបច្រើនតិចនៅចុងទឹក4នេះយល់យល់លើកជើងស្ដាំលើកជើងឆ្វេងបិយសើចៃឆ្វេងឯងទៅវិញទេកែងឆ្វេងមកវិញឯងរបស់ពីសៃហ្វាតែវាអត់បត់ឈោតចុងក្នុងហ្នឹងបាទបើថាបត់ឈោតចុងនឹងតែបែកទៅហ្មងតែមួយវាយត្រូវគួយដៃចូលគៀវាយកែងកែងម្ដងទៀតពីផោបោវិរិទ្ធមិនបកឲ្យមានរបួសស្នាមទេបោវិរិទ្ធនៅតែដើរចូលនៅតែដើរចូលចូលគៀវាយកែងស្ដាំបិទគប់ជាប់ចាប់ជាប់មកវិញដែរចកងចាក់ចកងវិញអូយយេនីតារកប៉ោប្រេសនេះបាទគាត់ប្រុងលេអាក្បាច់ពិសេសរបស់គាត់ហ្នឹងគេហៅថាបេះបត់បាទគេហៅថាបេះបត់ឥឡូវតាំងគប់ដៅចូលតាំងគប់ដៅចូលគាត់ឆ្វេងកាត់មួយសិនចូលគៀកបីចកងភឹកចកងមកវិញដែររួចផ្ញើទៅនឹងជ្រុងសង្វៀនហើយអញ្ញាកណ្ដាលជេចេញក៏ល្មមដល់វេលាចប់ទឹក4រោងចាំនេះចាំមើលបន្តទៀតបាទទឹកផ្លែឈើ selfie ហើយពេលជាសុខភាព red king bee តោះទឹក5ទឹកផ្លែត្រួតអាយយដើមទឹកគាត់មកជើងរស់ពីសាយហ្វាចាប់បានវាយវិញវាត្រូវរយៈឆ្វេងរបស់បោវិរិទ្ធចកងស្នាមអត់ញឹកចាក់វិញចាក់មកវិញដល់ខាងក្រោមចាក់ខាងលើវិញទប់ដៃជាប់ហុកទៅអាឆ្វេងម្ដងតែដូចជាអស់ចំហហើយបាទអញ្ញាកណ្ដាលបបែកបោះជើងឆ្វេងគាត់ឆ្វេងមកវិញគេផុតបាត់ស្ដាំបិញពីបោវិរិទ្ធញឹកចាក់ជង្គង់វិញបាទលាក់ជង្គង់បាទល្អបាទពេតសាយហ្វាសចវិជិត្រប៉ិនរីវយ៉ាឆ្វេងបើបាទបាច់ជើងកដាលដើមទ្រូងអូម្ដងទៀតឯអត់ទុតស្ដាំមកវិញរោមជាប់ទុតស្ដាំទៅវិញដែររោមជាប់ដូចគ្នាម្ដងទៀតដរឆ្វេងទុតឆ្វេងមកអត់ទីកន្លងផុតទៅលោកអេពូថងបានស្រែកពីក្រោមទៅដើម្បីផ្ដល់ជាការដឹកយុទ្ធសាស្ត្រក្នុងការបៃព្រៀមព្រៀមបែបនេះបាទព្រោះជាកូនសិស្សរបស់លោកគ្រូអេពូថងស្រាប់បាទបោវិរិទ្ធទុតម្នាក់មកជើងបជ្រុបវាបច្រាស់ទៀតបុកកៃស្ដាប់មួយរបស់បោវិរិទ្ធអូពីសាយបាចាប់ចាក់មកវិញតែបោះចាក់ទៅវិញទៅមកចាក់ទៅវិញទៅមកគោកដៃលើសង្វៀនហើយយូយូអលាស់កាត់បានមួយនឹងឆ្ងាញ់អាឆ្ងាញ់មែនតើតែបងបាទមើលចោលលោកអេពូថងក៏មិននៅស្ងៀមដែរគាត់ពុតពេនអេនអនទៅតាមចង្វាក់នៃការវាយរបស់នេតាពីអូហេតសាយហ្វាថយតែតិចថយតែតិចលូកឆ្វេងទៅទុតមកឆ្វេងមកវិញភឹកបាក់ដៃគាត់ឆ្វេងចាប់យើងបានហើយចាក់កែងឯងអត់រួចទេមានតែចាប់អោបលើជង្គង់ក្រោមបាទឲ្យតែកាច់ម្ដងម្ដងនោះហេតសាយហ្វាកាច់ពូលរបស់បាទពូលប៉ោប្រិតនៅសង្ខុញខ្លួនថយតែតិចទុតស្ដាប់ចាប់បាត់ដល់មរៃទុតមកជើវិញតកែងស្ដាប់អូយអត់បែកទេបាទក
៏ប៉ុន្តែបើវឹកបើវឹកនឹងគួយព្រឺសបល់លើចង់បោហៅពោះបាទដកថយតែញញាកណ្ដាលជ័យបើទុតជើងផឹករោគជប់គាត់មិនជួងទៅវិញចាប់អោបកញ្ញេងចាក់ជួងដល់សំបីតាខាងថៃបាទសំបីតាខាងថៃណែខ្លាំងនោមមិននឹងគ្នាគ្នាបើគាត់នឹងក៏អែនអោទៅតាមចង្វាក់វៃរបស់អ្នកទាំងពីរដែរអត់ដើរចូលកេងឆ្វេងអូយបាទយកបានតែយកអត់បែកបាទមកបានមកបានតែមិនបានមកបែកទេអនៅគៀកទៅនឹងដំងឈោវៃទៅនឹងមកបាច់តើច្រើនច្លោយើងបាច់ដៃចាច់គួងកែងបាត់កាត់វិញចគួងទៅវិញចគួងមកវិញដែរកាច់ទៅកែនោះកែងស្នាមួយភឹកកែងស្នាមួយភឹកបាទប៉ុន្តែពេលសៃវ៉ាក៏ចូលមិនទេអញ្ញាកណាកំពុងកខឲ្យកំឲ្យថែមនៅដំងទុតមកជើងម៉ាំងបើខុបពីបោព្រឹកទៅលើពេលសៃវ៉ាវិនាទីចុងក្រោយពេលសៃវ៉ាវាយដោះខ្លួនទេបាទបោព្រឹកជាក់ឆ្វេងរក្សាចម្ងាយចោលបាទជ័យជំនះបានទៅលើកីឡាករបង្កក្រហមបាទ